ឯងថាអាចក់វាមុខអាក្រក់អាចក់ណាមុខដូចអ្នកបើកឡានប៉ុណ្ណឹងអញ្ចឹង បាទត្រូវដូចម៉ាក់ Michael Schumacher អញ្ចឹងកង អាចក់មុខវា បាទ បានបានណាមុខវាមុខវាជាមុខកីឡាបើ ថារៅរត់រត់ចាញ់ម្យ៉ាងម្នាក់ទេ វាសមនឹងអ្នកបើក អូ បើវាអ្នកបើកម៉ូតូជិះម៉ូតូអីក៏មុខ Rider កង Rider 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 មុខអាចក់លយណា អូកងអើយកងកងអើយកង មុខវាខ្មែរ អាយយកកងអូយកងខ្ញុំរំភើបណាស់កងអើយ កាត់សក់ចឹងលយ បាទ បើនៅអាមេរិក អាហ្នឹងមែនហ្មង ស្លាញ់ ក្បាលខ្ញុំនឹងក្បាលនឹងក្បាលកងស្ដីគ្នាកងកញ្ញាស្ដីគ្នា ប្រាប់ហៀខាត់ បាទហេខាត់ហេខាត់ហ្នឹងហើយកង របៀបវាណា បាទ សជ្រះទេអាហ្នឹង សដាយបាយ ប៉ាន់ស្រីស្រុកអាមេរិក អូ ស្រីស្រុកអាមេរិកអត់វាគេចូលចិត្តមនុស្សសក់ចឹង បាទ អារឿងសក់ក្បាលមនុស្សសក់ពេញអីអាហ្នឹង វាសាក់សាមញ្ញហ្នឹងវាសាមញ្ញ ក្របហៀខាត់អញ្ចឹង អានេះគឺពេញនិយមក្នុង style ហ្នឹង ទៅជិះឡានប៉ុណ្ណាហ្នឹង បាទ លោករបស់វាណាខ្ញុំឃើញតែនៅក្នុង reel ណា បាទ អាកំណាត់វីដេអូខ្លីៗវានិយាយមួយម៉ាត់ពីរអីពូដឹងប៉ុណ្ណឹងឯង អូ ស្គាល់អីវាច្រើន អូយកងហើយកងប៉ុណ្ណេះអស់ចិត្តអស់ចិត្តហើយកងអស់ចិត្តអាណាថៃថៃប៉ុណ្ណេះហើយអាណាថៃថៃអាណាថៃថាទៅប៉ុណ្ណេះហើយអើយពុកលេងខ្វល់អញនិយាយមែនហ្មងឯងចង់ថាមកអញស្អីដូចស្អីដូចទេពសយុទ្ធមកអញដូចស្អីក៏ដោយពុកលេងខ្វល់ហើយបើកងសុកនិយាយអញ្ចឹងឲ្យពុកមានតែខ្វល់ពុកមានតែទៅទៅឆ្ងល់អីទៀតណាពីមុនពុកចេះតែបារម្ភថាអើគេបុកលេងពុកតែពុកអាក្រក់ណាអឺ សក់មិនសមនឹងក្បាលក្បាលមិនសមនឹងសក់សក់មិនសមនឹងមុខតែដល់ពេលលឺសំដីកងសុកមកឃ្លាមកវីដេអូហ្នឹងហើយពូស្វាងចេះហ្មងពូនិយាយមែនណាដល់ពេលពូលឺវីដេអូកងសុកបញ្ចេញមកគឺដូចដូចដាក់ខ្លួនឯងដូចផ្ទះភ្លៀងបីភ្លៀងឲ្យកងសុកផ្ទះឲ្យភ្ញាក់ហ្មងពូវាមានអា confidence ជឿជាក់លើខ្លួនឯងហ្មងចុះបើកងសុកមិនដែរទៅទៅសារមានណាផងហើយកងសុកជាមនុស្សទីពូជាមនុស្សទី1ដែរកងសុកសរសើរឯងគាត់មើលហើយពូមកជឿមកស្ដាប់ស្អីពូអាដែងមកចាប់មកព្រៀបហ្នឹង ហើយកងសុកមនុស្សគាត់ឆ្លាតសឹងអីមនុស្សគាត់រៀនឲ្យមើលសភៅគាត់ពេញអា library គាត់នៅខាងក្រោយហ្នឹងគាត់មើលរាល់ថ្ងៃគាត់ research គាត់ស្វែងយល់រាល់ថ្ងៃហើយគាត់ឯណាទៅចេះតែនិយាយហើយកងសុកជាមួយពូមិនត្រូវជាស្អីនឹងគ្នាផងហើយគាត់មិនទាំងស្គាល់ពូផងតម្រុំតែគាត់ស្គាល់ពូហ្នឹងគាត់ថាគេផ្ញើវីដេអូឲ្យគាត់ទៅគាត់ OK អានៅក្នុង reel វីដេអូនៅក្នុង TikTok អីចឹងទៅដល់ពេលគាត់និយាយថាអាចក់វាស្អាតអាចក់វាសង្ហាតែវាបែបអាកាំងស្អីស្អីបែបអាកាំងចិត្តអាចក់អញ្ចឹងចិត្តមុខអញ្ចឹងសក់អញ្ចឹងមុខអញ្ចឹងសម្បុរអញ្ចឹង អីពូមិនមានមោទនភាពអីឯស្មានតែពូសប្បាយចិត្តមែនអឺអាដៃទៅសារពូអាឡេលើអាថាយពូគ្មានអីទៅមោទនភាពទេបើតែក្មេងៗពូហ្នឹងតានេះកងសុក